សូមគ្រប់ជំរាបសួរសួស្តីនិងសូមស្វាគមន៍ដល់សិស្សនិស្សិតបងប្អូនទស្សនិកជនទាំងអស់ដែលកំពុងតែទស្សនានៅវីដេអូរបស់ខ្ញុំនៅក្នុងវីដេអូនេះផងដែរសូមជម្រាបជូនដល់បងប្អូនទាំងអស់គ្នានៅពាក្យមួយចំនួននិងរំហោការងារមួយចំនួនដែលយើងទាំងអស់គ្នាគួរតែដឹងណាអញ្ចឹងពាក្យទី1គឺការិយាធិបតេយ្យនេះគឺ bureaucracy ណាហើយរំហោការងារខ្សែបណ្ដោយគឺអ្នកធំនិងអ្នកតូច4/4រំហោការងារខ្សែទទឹងអ្នកធំអ្នកធំសូមទស្សនាទាំងអស់គ្នាណាអញ្ចឹងស្ថាបនិកដែលបង្កើតនៅគេហៅថាទស្សនៈការិយាធិបតេយ្យណា bureaucracy theory របស់លោក Max Weber ជាសង្គមវិទូរបស់អាល្លឺម៉ង់លោក Max Weber ហើយលោកកើតនៅឆ្នាំ1864និងបានស្លាប់ទៅវិញក្នុងឆ្នាំ1920នៅដើមសតវត្សទី20នេះលោកបានបង្កើតទស្សនៈទាក់ទងទៅនឹងការិយាធិបតេយ្យក្នុងរដ្ឋបាលសាធារណៈក្នុងនោះគឺមានខ្លឹមសារដូចតទៅគឺមានការបែងចែកការងារឲ្យបានច្បាស់លាស់ទាក់ទងនិយាយពាក្យថាការិយាធិបតេយ្យក្នុងរដ្ឋបាលសាធារណៈបែងចែកការងារបានច្បាស់លាស់គឺដើម្បីឲ្យមានភាពទៀងទាត់កាលណាមានការងារបែងចែកការងារច្បាស់លាស់គឺមានការទទួលខុសត្រូវតែមានការទទួលខុសត្រូវគឺមានភាពទៀងទាត់ណាការបែងចែកការងារឲ្យមានលំនឹងនិងមានភាពម៉ឺងម៉ាត់អញ្ចឹងការងារតែមានលំនឹងហើយច្បាស់លាស់ហើយគឺមានភាពម៉ឺងម៉ាត់ហើយគុណភាពប្រសិទ្ធភាពនឹងមានណាបន្តឲ្យមាននិរន្តរភាពកើតឡើងលុះត្រាតែនៅក្នុងរដ្ឋបាលសាធារណៈមានសម្ភារៈគ្រប់គ្រាន់និងមានមនុស្សគ្រប់គ្រាន់មានការងារច្បាស់លាស់គឺមាននិរន្តរភាពហើយមានគោលការណ៍ឋានានុក្រមគោលការណ៍នេះគឺគ្រប់គ្នាតាមលំដាប់លំដោយណានៅក្នុងការគ្រប់គ្រងគិតគូរគ្រប់ជ្រុងជ្រោយបម្រើផលប្រយោជន៍សាធារណៈឲ្យដល់គោលដៅគ្មានការយោគយល់ទេណាច្បាប់គឺច្បាប់មានឯកសារបញ្ជាក់ច្បាស់លាស់កត់ត្រានិងចងក្រងទុកបាទអញ្ចឹងទាំងអស់នេះគឺជាទស្សនៈរបស់លោក Max Weber ណាក្នុងវិស័យក៏ដូចជានៅក្នុងរដ្ឋបាលសាធារណៈដែលជាទ្រឹស្ដីគេហៅថាការិយាធិបតេយ្យឡើយយើងមើលនៅក្នុងក្រុមប្រឹក្សាជាតិភាសាខ្មែរណាក្នុងឆ្នាំ2022ដែលបានបង្កើតជា app មួយខ្ញុំបានដកស្រង់ចេញពាក្យហ្នឹងពីក្នុង app នោះមាននិយមន័យ2និយមន័យទី1គឺថាប្រព័ន្ធរដ្ឋបាលរបស់អង្គភាពមួយដែលបានបែងចែកការងារត្រូវតាមការរៀបចំតាមឋានានុក្រមដើម្បីអនុវត្តភារកិច្ចនៅជំនាញឲ្យឈរលើមូលដ្ឋានវិធានផ្ទៃក្នុងនិងនីតិវិធីរបស់អង្គភាពនោះអានឹងតកតងនឹងការិយាធិបតេយ្យមានទាំងនៅក្នុងវិស័យឯកជននិងវិស័យសាធារណៈអានឹងន័យទី1គឺតកតងនឹងប្រព័ន្ធរដ្ឋបាលអង្គភាពមួយដែលមានការបែងចែកការងារគ្នានិយមន័យទី2តាមន័យអវិជ្ជមានគេតែងតែប្រើពាក្យនេះដើម្បីសម្គាល់ប្រព័ន្ធរដ្ឋបាលសំញាំដែលអនុញ្ញាតឲ្យមន្ត្រីឆ្លៀតឱកាសយកអំណាចដែលរដ្ឋប្រគល់ឲ្យដើម្បីបម្រើពុព្វសិទ្ធិរបស់ខ្លួនពុព្វសិទ្ធិនេះមានន័យថាជាផលប្រយោជន៍ឬក៏ដែនអំណាចដែលខ្លួនទទួលបានហើយយកមកប្រើខុសណាដោយមិនចាំបាច់សួរយោបល់ទៅថ្នាក់លើបន្តទៀតរបស់ខ្លួនហើយធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់អ្នកដែលស្ថិតនៅក្នុងក្រោមការគ្រប់គ្រងរបស់ខ្លួនអញ្ចឹងមានន័យថាបុគ្គលកមួយគាត់ទទួលបានសិទ្ធិតំណាងរបស់រដ្ឋហើយគាត់ចុះនៅតាមមូលដ្ឋានគាត់មានសិទ្ធិសម្រេចនិងបញ្ជាអ្នកនៅក្រោមដើម្បីទទួលបានបុព្វលាភអីផ្សេងនឹងគឺជាការដកស្រង់ចេញពីក្រុមប្រឹក្សាជាតិភាសាខ្មែរជានិយមន័យរបស់ការិយាធិបតេយ្យយើងទៅបន្តទៀតអញ្ចឹងយើងឃើញថាយើងមើលអំពីរំហោការងារខ្សែបណ្ដោយអ្នកធំនិងអ្នកតូចបានន័យថា4/4ក្នុងន័យនេះដោយសារយើងសិក្សាពីការិយាធិបតេយ្យអញ្ចឹងយើងបែងចែកឲ្យដាច់តែម្ដងគឺអ្នកធំអ្នកតូចអញ្ចឹងវាមានតាមឋានានុក្រមរបស់វាអញ្ចឹងអ្នកធំគឺជាអ្នកដាក់មាន4ចំណុចអ្នកតូចក៏មាន4ចំណុចដែរនៅពេលដែលអ្នកធំដាក់បញ្ជាការងារឬក៏បញ្ហាអ្នកតូចគឺត្រូវទទួលការងារឬក៏បញ្ហានោះបន្ទាប់មកគឺអ្នកតូចអ្នកត្រូវអនុវត្តតាមការងារឬបញ្ហានោះហើយអ្នកធំត្រូវប្រមូលលទ្ធផលរបាយការណ៍ដែលអ្នកតូចបានអនុវត្តបន្ទាប់មកអ្នកតូចត្រូវធ្វើរបាយការណ៍ដែលខ្លួនបានអនុវត្តទោះបីជារបាយការណ៍នោះមានប្រសិទ្ធភាពគុណភាពឬក៏គ្មានត្រូវតែធ្វើរបាយការណ៍អ្នកធំត្រូវតែយករបាយការណ៍ពីអ្នកតូចដែលធ្វើជូនដើម្បីដោះស្រាយតាមការកំណត់ណានិងវាតម្លៃថាការអនុវត្តការងាររបស់អ្នកតូចនឹងដល់គោលដៅឬក៏មិនដល់គោលដៅបើមិនដល់យើងគួរធ្វើយ៉ាងម៉េច
បន្ទាប់មកទៀតអ្នកតូចត្រូវធ្វើសំណូមពរថាការងារទំហំការងារដែលដាក់អ្នកធំដាក់ឲ្យនោះគាត់ធ្វើដល់គោលដៅឬក៏ទាបពេកឬក៏ខ្ពស់ពេកទៅឲ្យថ្នាក់អ្នកធំអញ្ចឹងបើការងារធ្វើទៅវាមានប្រសិទ្ធភាពមានគុណភាពអ្នកធំគឺគាត់ត្រូវមានប្រព័ន្ធគេថា motivation ប្រព័ន្ធលើកទឹកចិត្តដល់អ្នកតូចផ្ទុយទៅវិញបើសិនជាការងារនោះអ្នកតូចធ្វើមិនបានល្អអញ្ចឹងអ្នកធំត្រូវតែដាក់ទោសទណ្ឌទៅតាមបទបញ្ញត្តិផ្សេងៗទៅតាមកម្រិតនៃទោសរបស់គាត់ណាហើយអ្នកតូចក៏ត្រូវមានកិច្ចសន្យាទី1ទី2ទី3ទី4អីទៅតាមនីតិវិធីក្នុងការដាក់ទណ្ឌកម្មផងដែរបន្តមកទៀតយើងមើលរំហោការងារខ្សែទទឹងគឺបានន័យថាអ្នកធំនិងអ្នកធំអញ្ចឹងឧបមាថាអ្នកធំនិងអ្នកធំកន្លែងនេះសំទោសកន្លែងនេះអ្នកធំណាតែខ្ញុំបាន copy ពីលើមកដោយអត់បានតបានដូរអញ្ចឹងអ្នកធំនិងអ្នកធំគាត់លើកបញ្ហាទាំងពីរនាក់ខ្ញុំឧបមាថាក្រសួង2ណាក្រសួងកមួយតកតងធនធានមនុស្សក្រសួងខមួយតកតងនឹងរ៉ាយវត្ថុអញ្ចឹងក្រសួងកនេះគាត់ចង់បណ្ដុះបណ្ដាលមនុស្ស100នាក់អញ្ចឹងគាត់ត្រូវការរ៉ាញ់វត្ថុប្រមាណអញ្ចឹងក្រសួង2នេះលើកបញ្ហាមួយបញ្ហាមនុស្សមួយបញ្ហាខាងរ៉ាញ់វត្ថុដើម្បីយកមកដោះស្រាយរួមគ្នាអញ្ចឹងក្រោយពីគាត់ដោះស្រាយរួមគ្នាក៏រកចំណុចប្រសពឃើញថាទំហំចំនួនមនុស្សប៉ុណ្ណេះហើយនឹងទឹកលុយប៉ុណ្ណេះគឺយើងអាចសម្រេចការងារនេះជាមួយគ្នាធ្វើជាមួយគ្នាបន្ទាប់មកគឺគាត់ពេលរកចំណុចរួមឃើញហើយទាំងផែនការមនុស្សទាំងផែនការថវិកាគាត់ក៏ត្រូវទទួលសេចក្តីណែនាំបង្កើតសេចក្តីណែនាំឬក៏ប្រកាសមួយដែលជាប្រកាសអន្តរៈរវាងអ្នកធំទាំងពីរក្នុងការអនុវត្តទទួលខុសត្រូវលើបញ្ហាដែលខ្លួនបានយល់ព្រមទាំងភាគីសងខាងបាទសូមអរគុណចំពោះការបង្ហាញរបស់ខ្ញុំបើសិនជាមានការខុសឆ្គងសូមអធិស្ឋានផងណាព្រោះនេះជាអ្វីដែលខ្ញុំបានសិក្សាកន្លងមកហើយខ្ញុំគិតថានៅតែមានចំណុចខ្វះខាតវាមិនអាចគ្រប់ឬក៏មានតម្លៃក្នុងអត្ថន័យ 100% នេះទេអញ្ចឹងវាអាចនឹងមានការវិវត្តនៅពេលក្រោយទៀតនៅពេលដែលអ្នកសិក្សាស្រាវជ្រាវរកឃើញចំណុចថ្មីៗសូមអរគុណសូមជម្រាបលា